ទីក្រុងល្អជាងគេបំផុតភ្នំពេញអត់មានប្រទេសណាមួយមានទន្លេ4មុខចាក់ចំអញ្ចឹងទេណាអត់មានទេអតិទេប្រទានឲ្យជនជាតិខ្មែរនៅភាពអស្ចារ្យតែខ្មែរអត់ចេះស្រឡាញ់អត់ចេះថែរក្សាដូចបឹងទន្លេសាបហ្នឹងនៅលើពិភពលោកអត់មានពីររដូវវស្សាទឹកហូរចូលរដូវប្រាំងទឹកហូរចេញបើគ្មានបឹងទន្លេសាបទេណាដីនៅសណ្ដទំនាបកណ្ដាលទាំងអស់លិចទាំងអស់ព្រោះអ្នកដឹងថាទឹកទន្លេមេគង្គក្នុង1វិនាទីមានធាទឹកប្រមាណពាន់ម៉ែត្រគីបទេមិញហ្នឹងអានដឹងតែខ្ញុំធ្លាប់ធ្វើការនៅគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនមែនធ្លាប់ធ្វើមុនគេបំផុតហើយស្រាវជ្រាវអំពីរបស់ស្រាវជ្រាវពីអីពួកទម្លាប់ខ្ញុំទៅធ្វើការណាស្រាវជ្រាវហ្នឹងទេនេះអញ្ចឹងយើងរកឃើញថាវាអស្ចារ្យគេទប់ស្កាត់ដល់ឥឡូវវាសឹងគោករីងអស់ហើយអាហ្នឹងឯងដែលយើងគិតទៅចំនួនក្រោយប្រហែលចំនួនទៀតប្រជាជនខ្មែរធ្លាក់ទៅវេទនាសំបីតែគ្រាន់តែបន្លាអ៊ូយ៉ាស់មួយខ្ញុំសិក្សាម្ដងថ្ងៃហ្នឹង30ឆ្នាំពីដើមអត់ដែលមានឥឡូវមានពេញទាំងអស់បឹងទន្លេខ្មែរវាមកពីណាគេមានចេតនាអំផ្លាញយើងអីបន្លាអ៊ូយ៉ាស់ហ្នឹងគ្មានត្រីណាចូលបានទេហើយដុតកាន់តែខ្លាំងដុះកាន់តែលឿនជានេះអាហ្នឹងយើងសិក្សាព្រោះរឿងមួយនៅថៃឆ្នាំ82ខ្ញុំដឹងខេត្តមួយគេចង់បំផ្លាញថៃអ្នកមកឈ្មោះមកក្រៅគេទៅទិញអង្គក់ទិញហ៊ីងកូនអង្គក់កូនហ៊ីងទូចទូចមិនមែនយកហូបទេមួយ10បាតកសិករចាប់លក់ទាំងអស់ខេត្តមួយនឹងអស់ហ៊ីងអស់អង្គក់ឆ្នាំក្រោយមកស្រូវបន្លែសណ្តែកទាំងអស់ខូចទាំងអស់ព្រោះវាអត់មានសត្វអត់មានសត្វនឹងវាតែបំផ្លាញសត្វអត់នោះដូច្នេះខេត្តហ្នឹងតែទិញស្បៀងទិញអីចូលវិញតាំងពីមុងទិញគេមកចុងក្រោយមកបច្ចៅរាមាទី9ហ្នឹងអស់ចាលោកសិក្សាស្រាវជ្រាវហ្នឹងលោកខាត់អាដើមអាកាសយាក៏រាមាទី9ហ្នឹងខាត់អាកាសយាដាំខូចតិចមកបើអញ្ចឹងឲ្យបានជាសៀមគោរពណារាមាទី9ហ្នឹងគេសួរខ្ញុំទៅសៀមមួយថ្ងៃខ្មែរមិនតែងាយទេព្រោះគេអប់រំកូនចៅសៀមប៉ុណ្ណឹងរាមាទី5មហាវិជ្ជលាលង្កនហ្នឹងទៅសេពាក្យទុកបាត់ដបងសៀមរៀបដីរបស់សៀមអញ្ចឹងកូនសៀមបាច់ឡើងមានអារម្មណ៍មួយចង់បានដោយសារអីដោយសារបីដាលោកបច្ចៅមង្គតហ្នឹងណាបារាំងសង្កត់ឲ្យបកុលនឹងឲ្យខេតឲ្យមកខ្មែរបកុលនឹងឲ្យទៅឡាវឡាវតាំងពីវៀងច័ន្ទអត់តាំងពីលួងប្របាំងស៊ីមទួធាអស់ហើយដល់អញ្ចឹងរាមាទី5ណាជូឡាលង្កនគាត់ត្រាំទុកបងមានចិត្តចាំទេនេះខែកក្កដាឆ្នាំ2025នេះសៀមប្រកាសអីចក្រពងហ្វូនីតស្អីចក្រពងហ្វូនីតបុត្រាដែលជាទីស្រឡាញ់បំផុតរបស់ព្រះចៅរាមាទី6ហើយត្រូវឡើងក្រងរាជក៏ប៉ុន្តែដោយសារព្រះអង្គមានប្រពន្ធជនជាតិអ៊ុយក្រែនទេអត់ព្រមដាក់នាងទៅជាមហេសីបន្ទាប់ទេដាក់មហេសីទី1យើងច្បាប់ថៃអត់បានជានេះគេគោរពមហាជុលាលង្កនគោរពដល់កូនគោរពដល់ចៅអញ្ចឹងបានយកអានឹងមកដាក់ជាក្បួនវាយមកយើងខ្មែរយើងអត់បានសិក្សាទេអត់ចេះសង្កេតអត់ចេះពិចារណាទៅនឹងគ្រាន់តែចង់បានសញ្ញាបត្រទេគឺនេះអញ្ចឹងអានេះខ្ញុំគាត់ជាការបញ្ញាទេព្រោះទៅបីខ្ញុំមក100ដងទៀតបងប្អូនអត់រៀនបងប្អូនអត់ចេះទេគាត់បញ្ញាថាដើម្បីចេះត្រូវសម្ភីត្រូវស្វាតជាត្រូវមើលសភៅត្រូវចេះឆ្ងល់ស្អីដែលធ្វើឲ្យមនុស្សរុងរឿងគឺការចេញពីឆ្ងល់ណាអញ្ចឹងមិញខ្ញុំនិយាយពីទំនើបទំនើបយើងឃើញទេថាអ្នកនិពន្ធខ្មែរនៅសម័យកាលហ្នឹងអស្ចារ្យណាស់អេដាមបញ្ញារដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំបានប្រកួតប្រជែងពានរង្វាន់3ដងប្រធានបទស្អីទេផ្កាសុពូនកុលាបបៃលិននេះនៅតែនោះទោះមិនអត់នៅល្អស្នាដៃនឹងឆ្លោះបញ្ចាំងអំពីតថភាពសង្គមការប្រើសិលវិធីក្នុងការតែងនិពន្ធណែនងប៉ុន្តែសួរថាឆ្លោះបញ្ចាំងបានទាំងអស់ហ៎អត់ទេនៅក្នុងទិសដីអក្សរសិល្ប៍គេប្រាប់ថាសង្គមទាំងមូលវាជាប្រធានវិស័យអ្នកនិពន្ធជាវត្តសង្គមទាំងមូលជាវត្ថុវិស័យអ្នកនិពន្ធជាប្រធានវិស័យខ្ញុំមើលទៅបងអូនឃើញពាក់អាវពណ៌ផ្កាឈូកឃើញអីចឹងទៅខ្ញុំមើលមានអស់ណានៅក្រោមជើងបងមានព្រំនៅក្រោមមានប្រួយនៅនោះមានតខាលមានសិនជាអីណាអញ្ចឹងមើលអត់អស់ទេអ្នកនិពន្ធផ្សេងទៀតគាត់ទៅមើលឃើញនៅផ្សេងអ្នកនិពន្ធផ្សេងទៀតមើលឃើញអញ្ចឹងអ្នកនិពន្ធគាត់ជាប្រធានវិស័យសង្គមជាវត្ថុវិស័យដូច្នេះបានគេយករឿង4 5នោះយកមកផ្ទៀបទៅគ្នាមើលអ្នកនិពន្ធនៅបាត់ដំបងជាមួយគ្នារឿងនិពន្ធនៅក្នុងសម័យកាលជាមួយគ្នាទៀតតែមានខ្លឹមសារដិតដើមមិនដូចគ្នាទាំងស្រុងទេកុលាបបៃលិនការសុពូនព្រះអាទិត្យថ្មីរះលើផែនដីចាស់ឃើញទេសត្វតែសេក្នុងសម័យអានគមយមប្រាំងនិងសម័យឯករាជ្យដូចគ្នាតែសួរថាការឆ្លុះបញ្ចាំងវិញដូចគ្នាព្រោះញុកថែមគាត់ឃើញមួយជ្រុងនោះហើយក៏មើលឃើញមួយជ្រុងលោកសួនសរិនក៏មើលឃើញមួយជ្រុងអញ្ចេះហើយបានជានិស្សិតដែលសរសេរនិខេបបទមួយមួយនេះបើបងអូនទៅសេអំពីរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់មិនមែនបងអូនមើលតែប៉ុណ្្នឹងទេបងអូនទៅទៅមើលស្នាដៃទាំងអស់នៅចន្លោះឆ្នាំ1940 1960ស្នាដៃទាំងអស់ហ្នឹងតែអ្នកនិពន្ធហ្នឹងគាត់សរសេរខ្លះហ ហើយមិនមែនមើលត្រឹមស្នាដៃខ្មែរមើលស្នាដៃសៀមមើលស្នាដៃយួនមើលស្នាដៃឡាវមើលស្នាដៃចិនប្រទេសជិតយើងហ្នឹងសម័យកាលជាមួយគ្នាតើវប្បធម៌គេវាមិនសេដ្ឋកិច្ចគេវាមិនសង្គមនយោបាយគេវាមិនអានឹងជ្រុងមួយជ្រុងមួយទៀតបងមើលរឿងប៉ៃលិនមិនបានលោកលើកយកមកបង្ហាញខ្មែរពីដើមមិនដែលស្គាល់ប៉ៃលិនទេតែដោយសាររឿងមួយហ្នឹងនាំឲ្យខ្មែរពេញចិត្តដិតអារម្មណ៍ជាប់ចិត្តនឹងប៉ៃលិននេះអ្នកសាមញ្ញមើលឃើញប៉ុណ្ណឹងមកចំណុចមួយទៀតមកដល់ថ្ងៃនេះខ្ញុំមិនទាន់រកឃើញលោកគ្រូណាមួយសរសេរអត់ទេប៉ៃលិនណាខុននារីពេលរាត្រីហ្នឹងណាដើរទៅតាមផ្លូវហ្នឹងក៏ឃើញខ្ទមចៃចិត្តហើយឮសូរបទចម្រៀងបទយុវភិរមខុននារីក៏សួរចិត្តចិត្តដេញហ្នឹងចិត្តងើបឡើងនៅទេខុនហីមិញហ្នឹងពីណាច្រៀងហីច្រៀងអីទៅខុនខ្ញុំអត់ដឹងផងហេច្រៀងបទយុវភិរមមិញហ្នឹងចៃចិត្តក៏សួរថាយុវភិរមហ្នឹងស្អីទៅខុនជាខ្មោចជាសត្វឬក៏ជារុក្ខជាតិហេស្អប់និយាយភ្លើអញ្ចឹងនិយាយពវៀងដានអញ្ចឹងទេខ្ញុំអត់មានភ្លើអត់មានវៀងដានទេខុនប៉ុន្តែខ្ញុំវាអត់ដឹងខ្ញុំបាទនេះសំបីតែបត់សក្រវ៉ាចុះផែរាល់ឆ្នាំនេះខ្ញុំអត់ទាំងចេះច្រៀងផងកុំថាដល់បត់ទំនើបថ្មីអីនោះបងមានឃើញសភៅណាគេនិយាយពីបត់សក្រវ៉ាទំនើបសក្រវ៉ាចុះផែដែរពាក្យសក្រវ៉ាមានន័យថាម៉េចស័កនឹងគឺឆ្នាំក្រវ៉ានឹងគឺពោលពោលនៃតំណងឆ្នាំខ្មែរមិនដែលបោះបង់ប្រពៃណីទំនៀមទម្លាប់ខ្មែរចោលទេបងតែមើលសភៅមិត្តសាលាបាលីទស្សនាដីមិត្តសាលាបាលីឆ្នាំទី2លេខទី4ខ្ញុំហ្នឹងអង្គញាអឺមែនសតានប្រៃជាអនទេអង្គញាពីទូឈឹមក្រសែមលោកបានសរសេរពីប្រវត្តិចូលឆ្នាំខ្មែរតែលោកគិតជាពុទ្ធសករាជមិនគិតគ្រិស្តសករាជទេការដូរមកចូលឆ្នាំយើងសប្តាហ៍ថ្ងៃនេះគឺដូរនៅក្នុងពុទ្ធសករាជ1850បើត្រូវគ្រិស្តសករាជ1300ជាងនៅសម័យអង្គរអញ្ចឹងយើងមើលនេះចូលឆ្នាំច័ន្ទគតិមានបោះចោលណាយើងទៅម្លងទៅបាន2ថ្ងៃចូលឆ្នាំខ្មែរនេះសម័យមុនអង្គរហ្នឹងទីនេះបត់សក្រវ៉ាហ្នឹងគឺបត់ច្រៀងនៅពេលចូលឆ្នាំពេលសកវ៉ាឆ្នាំសកនៅឆ្នាំគេនេះខ្មែរអត់ដែលបោះបង់ចោលបបធរហ្នឹងប៉ុន្តែគ្រាន់តែវារលាយពីចូលឆ្នាំហ្នឹងវាទៅជាអមមុខសម្រាប់កែពេលនេះស្នាដៃអសរសិល្ប៍ហ្នឹងវាបានតាក់ទុកនៅទំនៀមទម្លាប់ប្រពៃណីប៉ុន្តែខ្ញុំសួរថាតើយុវជនខ្មែរតើលោកគ្រូខ្មែរប្រហែលអ្នកដែលចេះយកមកកោះកកាយមកមើលមកសិក្សាកន្លែងហ្នឹងជាកន្លែងដែលយើងត្រូវគិតណាយើងអានសភៅមួយមួយយើងមើលតើស្នាដៃទាំងអស់ហ្នឹងវាមានតម្លៃដូចគ្នាទេនៅក្នុងសម័យកាលជាមួយគ្នាមានអ្នកនិពន្ធរាប់រយរាប់ពាន់រាប់ម៉ឺនឥឡូវនេះមានសៀវភៅរាប់សែនមិនបានយើងអត់យកមកធ្វើការសិក្សាកើតដោយសារអ្នកនិពន្ធហ្នឹងដែលជាប្រធានវិស័យមើលទៅវត្ថុវិស័យមើលទៅសង្គមវាអត់តាមទៅការឆ្លុះបញ្ចាំងវិញវាអត់តាមទៅដូច្នេះយកមកធ្វើជាការអប់រំអត់កើតជានេះកន្លែងហ្នឹងហើយបើបងអូនយល់កន្លែងហ្នឹងច្បាស់ណាថ្ងៃក្រោយបងអូនខ្លាយទៅជាអ្នកនិពន្ធម្នាក់ដល់ល្បីគឺនេះអាហ្នឹងជាអាជីពមួយជាការរកស៊ីចិញ្ចឹមជីវិតមួយរបស់ខ្លួនបានណានេះខ្ញុំបានប្រាប់ថាអ្វីដែលខ្ញុំនិយាយនេះចង់ឲ្យបងអូនមើលទៅឃើញបរិបទឲ្យប្រែប្រួលតាមសង្គមធ្វើម៉េចបង្កើតការងារឲ្យយើងបានព្រោះមនុស្សរស់នៅតែការសេដ្ឋកិច្ចតែការហូបគឺនេះបង្កើតការងារបង្កើតមុខរបរយើងឲ្យបានកុំរៀនចប់ហើយមិនដឹងធ្វើអីអាហ្នឹងជារឿងមួយដែលសង្វេគណាស់សង្វេគមែនតើរៀនឲ្យខាតការងាររៀនចប់ហើយដឹងធ្វើអីអញ្ចឹងនៅក្នុងអក្សរសិល្ប៍ទំនើបការឆ្លុះបញ្ចាំងពីទស្សនវិជ្ជាសង្គមទស្សនវិជ្ជាសង្គមតើការអីមិនសំស្ក្រឹតមុនទេអង់គ្លេសចុះបងអូនរៀនមុខវិជ្ជាអីក៏ដោយចោលអង់គ្លេសអត់បានព្រោះបងអូនត្រូវមើលស្នាដៃអក្សរសិល្ប៍ទាំងឡាយលើពិភពលោកគេទៅសេជាអង់គ្លេស Prix Nobel មិនមែនជាឲ្យទេណា Prix Nobel បានឲ្យទៅលើស្នាដៃអក្សរសិល្ប៍ឆ្នាំហ្នឹងអ្នកនិពន្ធនារីម្នាក់ជនជាតិកូរ៉េបានជាប់ Prix Nobel បងអូនត្រូវគិតឡើងវិញណា drama ចង់បាន Prix Nobel សន្តិភាពអត់បានប្រធានអាមេរិកអ្នកមានអំណាចធំគេលើពិភពលោកអ្នកនិពន្ធម្នាក់បាន Prix Nobel អញ្ចឹងសួរតម្លៃអ្នកអក្សរសិល្ប៍ប៉ុន្មានតើអ្នកនិពន្ធកូរ៉េស្រីជាភាសាកូរ៉េស្រីជាភាសាអង់គ្លេសអង់គ្លេសយើងទី1ដែលយើងរៀនមុខជំនាញអីដែរចោលអង់គ្លេសអត់បានទេទី2យុគសម័យបច្ចុប្បន្ននេះគឺយុគសម័យ IT អត់ចេះកុំព្យូទ័រអត់បានទេទូរស័ព្ទមួយនេះណាខ្ញុំប្រើបានប្រហែលជា10%របស់វាទេអានោះខ្ញុំព្យាយាមរៀនមើលរៀនប្រើអងហ្នឹងបានប្រហែល10%នៅ90%ទៀតអត់ចេះប្រើគេយើងដើរអត់ទាន់ទេយើងទៅ AI ណាប៉ុន្តែគេទៅហួស AI យូរហើយខ្ញុំសូមជម្រាបយើងទៅចេះប្រើអ៊ីនធឺណិតបានប្រហែលជា20 30ឆ្នាំតែអ៊ីនធឺណិតគេប្រើ60ឆ្នាំពិភពលោកដែលវារីកចម្រើនលឿនមែនទែនហ្នឹងគឺចាប់ពីសម័យអ៊ីនធឺណិតហ្នឹងហើយអ៊ីនធឺណិតហ្នឹងគឺបើកជើងមេថ្មីដល់មនុស្សអញ្ចឹងអង់គ្លេសអ៊ីនធឺណិតព្រោះអានឹងបរិបទសង្គមអសរសិល្ប៍ឆ្លុះបញ្ចាំងពីបញ្ហាសង្គមបើបងអូនអត់មើលបញ្ហាសង្គមឃើញផងតើបងអូនអាចរកការងារបានទេអត់ទេអ្វីដែលពុទ្ធកសាកលវិទ្យាល័យខំប្រឹងណា ជារឿងមួយដើរតាមលំអានចាស់នៃបុព្វបុរសខ្មែរព្រោះការទ្រទ្រង់សង្គមខ្មែរការលើកតម្លៃនៃសង្គមខ្មែរគឺចេញពីព្រះសង្ឃចេញពីវត្តអារាមហ្នឹងហើយប្រវត្តិនៃការកកើតឡើងនៃការស្រាវជ្រាវជាន់ខ្ពស់លើទឹកដីខ្មែរនេះណា1898បារាំងបានបង្កើតក្រុមស្រាវជ្រាវបុរាណវិទ្យាបារាំងមិនមែនខ្មែរទេ1901សាលាបារាំងចុងបូព៌ាប្រទេសបានបង្កើតនៅឥណ្ឌូចិនអានឹងក៏សិក្សាអំពីខ្មែរហ្នឹងតែមានខ្មែរទេបារាំងសម្ដេចជួនណាលោកមានភ័ព្វវាសនាបានរៀនហ្នឹងមុនគេគ្រូរបស់លោកលវីហ្វីណូត1930យើងបង្កើតឡើងនៅវិទ្យាឋានពុទ្ធសាសនបណ្ឌិតវិទ្យាឋានពុទ្ធសាសនបណ្ឌិតជាឃ្លាំងផ្ទុកដាក់នៅកំណត់វប្បធម៌ខ្មែរដ៏ធំតែមិនមែនខ្មែរទេណាបារាំងកញ្ញាស៊ូសានកាប៉ាឡេសបើខ្មែរទេអ្វីសពថ្ងៃមិនមានទេទាំងឲ្យច្រៀងជេរបារាំងណាបារាំងអញ្ជើញមកឲ្យច្រៀងទុកកត់ឲ្យខ្មែររៀនទៀតចេះច្បាប់បារាំងកុំភ្លេចសច្ចាំងកតញ្ញូខន្តីអ្នកក្តីជាភ្លើងកុំកាត់កាន់ជើងអ្នកម្ខាងមើងងាយរីកលួងពីមុនរកស៊ីរែកពុនមានក្រតាភពរីកលោកឥឡូវទៅប្រឹងឲ្យញាប់តែក្រចោលជាប់គុកចង្វាក់រីកលោកបារាំងណានគរថ្កើងផ្លៃសបាយតែភ្នែកក្នុងចិត្តរងកម្មកូនប្រុសបណ្ដាច់កុំភ្លេចបណ្ដាំកបាសសូត្រឆ្នាំតែម៉ាំលែងថោកមហាអស្ចារ្យខ្ញុំទៅដល់សារមន្ទីរមូស្គូអ្នកដឹងអ្នកប្រាជ្ញរុស្ស៊ីគេថាម៉េចទេតងុយនេះគេប្រសិទ្ធនាមគាត់ស្មើនឹងសង្សាររ៉ូសូគឺអ្នកដែលបង្កើតច្បាប់កិច្ចសន្យាសង្គមមុនគេកសិករត្រូវធ្វើអីអ្នកដឹកនាំត្រូវធ្វើអីកិច្ចសន្យាសង្គមតែខ្មែរយើងអត់ស្គាល់តម្លៃសោះអ្នកគេដោយសារកញ្ញាស៊ូសានកាប៉ាឡេសតែអញ្ជើញតងុយមកច្រៀងហើយគាត់តាទុកវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតឡើងនៅក្រុមជំនុំទំនៀមទម្លាប់ខ្មែរណាស្អីទាំងអស់ហ្នឹងក្រុមជំនុំទំនៀមទម្លាប់ខ្មែរនេះគាត់តាំងអ្នកសាជឿឡើងវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតក្រុមជំនុំប្រតិបៃដកខ្មែរថ្ងៃសៅរ៍មុនខ្ញុំបានសួរតែសម្ដេចឈឹមជាលោកថាមិនទាន់ចេញទេព្រោះមិនទាន់ចុះអត្តលិខាអវងគណៈកម្មការបតិបដកខ្ញុំព្យាយាម30ឆ្នាំជាងទៅកន្លែងណាក៏និយាយដែរគេខ្លះគេថាខ្ញុំចូលចង់ចូលសមាជិកមិនមែនទេតែខ្ញុំឃើញតែវាមានសារៈប្រយោជន៍ណាស់សម្រាប់វប្បធម៌ខ្មែរអត់មានគណៈកម្មការបតិបដកបតិបដកមិនបោះថ្មីណាទៅត្រួតពិនិត្យពាក្យពេចន៍នឹងខុសតែចុះអត្ថកថានៅមកកាត់ភ្លុះដែលអត់ទាន់បានប្រែផងប្រែក៏គ្នាធ្វើមិនមានឯកភាពគ្នាទីនេះចឹងគណៈកម្មការមានប្រយោជន៍តែដល់ថ្ងៃហ្នឹងអត់ទាន់ចឹងតែព្រមហើយទៅក្រសួងអត់ទាន់ទៅអានឹងគឺរឿងសង្វែកអានេះវិជាឋានពុទ្ធសាសនាបណ្ឌិតក្រៅពីហ្នឹងសួរថាអ្នកសរសេរអ្នកសាវជាមួយណាដែលមិនពឹងផ្អែកទស្សនាវដ្តីកម្ពុជាសូរិយាបោះពុំផ្សាយដំបូងគេឆ្នាំ1926ជាទស្សនាវដ្តីវិទ្យាសាស្ត្រមុនគេផុតនៅស្រុកខ្មែរទី4ពុទ្ធកមហាវិទ្យាល័យបរសេនុរាជកើតមុនគេផុត1954